ឯកឧត្តមឃុំស្រេងអភិបាលរាជធានីភ្នំពេញបានដឹកនាំមន្ត្រីរដ្ឋបាលរាជធានីភ្នំពេញនិងអាជ្ញាធរខណ្ឌ7មករាចូលពិនិត្យទីតាំងពហុកីឡដ្ឋានជាតិអូឡ িম্প ិកដើម្បីត្រៀមការពារសន្តិសុខសម្រាប់ធ្នាប់ក្នុងព្រឹត្តិការណ៍បាល់ទាត់មិត្តភាពសប្បុរសធម៌ក្រៅមូលបត្ររួមគ្នាដើម្បីសប្បុរសធម៌និងប្រយុទ្ធប្រឆាំងគ្រឿងញៀនក្រុងនឹងធ្វើឡើងនៅល្ងាចថ្ងៃទី1ខែឧសភាឆ្នាំ2024ក្រោមអធិបតីភាពសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាតាមគម្រោងព្រឹត្តិការណ៍នេះនឹងមានគណៈកម្មការកម្មការនីយុវជននិស្សិតរាប់ម៉ឺននាក់ចូលទស្សនាជាមួយនឹងមន្ត្រីរាជការថ្នាក់ដឹកនាំរាជរដ្ឋាភិបាលផងដែរដែលទាមទារឲ្យអាជ្ញាធរកងកម្លាំងប្រដាប់អាវុធយកចិត្តទុកដាក់ទាំងការរៀបចំសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយនិងទីតាំងចំណតព្រឹត្តិការណ៍បាល់ទាត់នេះធ្វើឡើងដើម្បីរកចំណងមិត្តភាពរវាងថ្នាក់ដឹកនាំអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសាលារាជធានីភ្នំពេញនិងក្រុមបាល់ទាត់កម្ពុជាតារាកម្ពុជាCambodia Football Superstar ដើម្បីអប់រំផ្សព្វផ្សាយប៉ះពាល់នៃការប្រើប្រាស់គ្រឿងញៀននៅអំពើអបាយមុខផ្សេងៗនិងអំពើអបាយមុខផ្សេងៗដែលខុសច្បាប់និងដើម្បីជំរុញការអនុវត្តនិងផ្សព្វផ្សាយអំពីបទបញ្ជា01បបស្ដីពីការដាក់ចេញវិធានការមើងម៉ាត់ក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅតាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងដើម្បីលើកស្ទួយវិស័យកីឡាបាល់ទាត់សុខភាពតាមរយៈព្រឹត្តិការណ៍និងប្រមូលមូលធនសប្បុរសធម៌ជួយដល់មជ្ឈមណ្ឌលជាប្រឆាំងគ្រឿងញៀននិងមន្ទីរពេទ្យគន្ធបុប្ផាអាយដាមឧត្តមស្នេហ៍ឯករតស្រៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញអមដំណើរដល់មេបញ្ជាការរងនាយសេនាធិការនាយសេនាធិការរងប្រធានមន្ទីរទាំង7និងមេបញ្ជាការមូលដ្ឋានអាវុធហត្ថខណ្ឌទាំង14នៃរាជធានីភ្នំពេញចុះត្រួតពិនិត្យអគាររដ្ឋបាលមូលដ្ឋានអាវុធហត្ថខណ្ឌកម្ពូលដែលបាននឹងកំពុងសាងសង់ថ្មីជិតរួចរាល់ដើម្បីត្រៀមដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្រុមការដឹកនាំរបស់អាយដាមឧត្តមស្នេហ៍ឯករតស្រៀងកងរាជអាវុធហត្ថរាជធានីភ្នំពេញបានអភិវឌ្ឍជាលំដាប់ចាប់តាំងពីទីបញ្ជាការរហូតទៅដល់មូលដ្ឋានអាវុធហត្ថខណ្ឌជាបន្តបន្ទាប់ដោយឈរលើគោលការណ៍អភិវឌ្ឍទាន់សម័យតាមគំរូឯកភាពគ្នាប្រកបដោយប្រណិតភាពគុណភាពតាមការរីកចម្រើនរបស់ប្រទេសជាតិនិងស្របតាមទស្សនៈដឹកនាំរបស់លោកនាយឧត្តមស្នេហ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសដែលជានិច្ចការលោកនាយឧត្តមស្នេហ៍តែងតែណែនាំដល់មេបញ្ជាការអាវុធហត្ថគ្រប់ជាន់ថ្នាក់ត្រូវយកចិត្តទុកដាក់កសាងហេដ្ឋារចនាសម្ព័ន្ធសាងសង់អគារជំរំជម្រកបន្ទាយស្នាក់នៅពីថ្នាក់ជាតិរហូតដល់រាជធានីខេត្តក្រុងស្រុកខណ្ឌដើម្បីផ្ដល់ភាពងាយស្រួលក្នុងការបំពេញការងារប្រចាំថ្ងៃឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់អនុវត្តតាមបទបញ្ជារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងអនុវត្តតាមអនុសាសន៍ណែនាំរបស់លោកជំទាវចោមនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មមន្ត្រីជំនាញសវត្ថិភាពចំណីអាហារដកហូតម្ហូបអាហារផលិតផលគ្រឿងឧបភោគបរិភោគនិងផលិតផលសាច់បង្កកហួសកាលបរិច្ឆេទប្រើប្រាស់ខូចគុណភាពដែលបង្កឲ្យមានផលប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ជាង17តោនយកមកដុតកំទេចចោលប្រតិបត្តិការដុតកំទេចចោលនេះ
ត្រូវបានធ្វើឡើងក្រោមវត្តមានលោកប៊ុនចម្រើនអគ្គនាយករងអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំហៅកាត់ថាកបបបានសហការជាមួយលោកស្រុនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជារួមនឹងអាជ្ញាធរមូលដ្ឋាននៅព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2024នាទីលានចាក់សំរាមដង្កោស្ថិតក្នុងសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញយោងតាមរបាយការណ៍ចេញដោយមន្ត្រីជំនាញបានឲ្យដឹងថាផលិតផលដែលបានដកហូតបរិមាណសរុបចំនួន 17,880 គីឡូក្រាមដែលបានចុះត្រួតពិនិត្យនិងបង្ក្រាបបានដោយកិច្ចសហការចូលរួមពីអាជ្ញាធរខណ្ឌចំនួន3រួមមានខណ្ឌច្បារអំពៅខណ្ឌសែនសុខនិងខណ្ឌកំបូលដកហូតបានពីទីតាំងចំនួន3និងមធ្យោបាយដឹកជញ្ជូនមួយចំនួននៅដើមខែមេសាឆ្នាំ2024យកមកកំទេចចោលនៅទីលានចាក់សំរាមស្ថិតក្នុងខណ្ឌដង្កោរាជធានីភ្នំពេញផលិតផលដែលបានយកមកកំទេចចោលនៅពេលនេះរួមមានទឹកម្ទេសទឹកស៊ីអ៊ីវខាប់ទឹកស៊ីអ៊ីវទឹកប៉ៅហ៊ឺប្រេងខ្យងឈាមទាជង្គង់មាន់ត្រចៀកជ្រូកជើងមាន់អណ្ដាតជ្រូកនិងពោះវៀនជ្រូកលោកស្រុនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាបានឲ្យដឹងថាបាទខំក៏សូមជម្រាបណាស់ថ្ងៃក៏ដូចជាថ្លែងអំណរគុណដល់សម្ដេចបវរធិបតីហ៊ុនម៉ាណែតណាដែលជានាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាបានយកចិត្តទុកដាក់ខ្ពស់ក្នុងការនាំចូលកំតិកកំទីសាច់ប្រកបនេះគឺឲ្យកំតិកចោលហើយក៏សូមថ្លែងអំណរគុណដែរដល់ស្ថាប័នពាក់ព័ន្ធដូចជាកបបអគ្គយុធឋានកុយណាដែលបានសហការយ៉ាងល្អហើយយកចិត្តទុកដាក់ខ្ពស់នៅក្នុងការងារនេះដែលយើងឃើញថាបានល្អបានល្អបានប្រសើរក្នុងថ្ងៃនេះយើងឃើញហើយថាយើងបានមកកន្លែងនេះគឺអត់ក្រមពីជាង10ដងទេអញ្ចឹងហើយយើងឃើញថាការយកចិត្តដាក់យកចិត្តទុកដាក់ខ្ពស់ណានឹងជាមួយរាជរដ្ឋាភិបាលជាមួយក្រសួងពាក់ព័ន្ធទាំងអស់នេះគឺសូមថ្លែងអំណរគុណបាទជួយមកឲ្យប្រជាកសិករកសិដ្ឋានក្រុមហ៊ុនក៏សូមថ្លែងអំណរគុណដែលការយកចិត្តទុកដាក់ផ្ដោតមកលើវិស័យចំសាត់នេះបាទអរគុណតើការដុតកំទីឬក៏កិច្ចសហការនឹងការជួយរបស់ពួកគាត់នេះអាចជួយដល់កសិករចិញ្ចឹមសត្វក្នុងស្រុកយើងយ៉ាងម៉េចដែរទេតាំងពីថ្ងៃទី12ខែមីនាមកគឺឃើញថាពេលដែលអនុសាសន៍ហើយក៏ដូចជាចរាចរណ៍នេះចូលជាធម្មតាមកឃើញថាវិស័យចិញ្ចឹមសត្វជាពិសេសផ្នែកខាងជ្រូកគឺឃើញថាមានតម្លៃល្អធ្វើឲ្យកសិករយើងអបអរសាទរនិងទទួលយកបានចាប់ពីថ្ងៃដែលបាត់បាក់មករហូតដល់សប្ដាហ៍នេះបាទក៏សូមថ្លែងជាពិសេសនេះក៏សូមថ្លែងអំណរគុណដល់លោកជំទាវក្រសួងពាណិជ្ជកម្មហ្នឹងគឺលោកជំទាវចោមមូលបាទហ្នឹងហើយក៏សូមថ្លែងអំណរគុណនិងសូមជូនពរផងដែរសង្ឃាំថ្មីសូមឲ្យលោកណែដឹកនាំហ្នឹងហើយយកចិត្តទុកដាក់ក៏ជាការដឹកនាំគឺទទួលបានជោគជ័យគ្រប់ភារកិច្ចការងារហ្នឹងហើយដើម្បីបម្រើប្រជាជនកម្ពុជាបាទអរគុណនៅរសៀលថ្ងៃទី30ខែមេសាឆ្នាំ2024ឧត្តមសេនីយ៍តូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំរួមជាមួយថ្នាក់ដឹកនាំនៃគណៈកម្មាធិការសមាគមអតីតយុទ្ធជនស្រុកប្រាសាទបាឡាំងបាននាំយកថវិកាបេឡាមរណៈសង្គ្រោះចំនួន4លានរៀលនិងអំណោយស្បៀងអាហាររបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតបច្ច័នមុនីទៅប្រគល់ជូនក្រុមគ្រួសារសពអតីតយុទ្ធជនពិការឈ្មោះឈឿនគិនឋានន្តរស័កពលបាលឯកអាយុ51ឆ្នាំអតីតនៅអង្គភាពយោធាស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំដែលបានទទួលមរណភាពដោយរោគគៀពៀតនាពេលកន្លងទៅថ្មីៗនេះនៅភូមិស្រែឃុំសាលាវិស័យស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំ
ឧត្តមសេនីយ៍ទូសំសុនបានថ្លែងនៅការសោកស្ដាយចំពោះការបាត់បង់ជីវិតរបស់ពលបាលឯកឈឿនគិនជាអតីតយុទ្ធជនដែលធ្លាប់មានគុណបំណាច់ចំពោះជាតិមាតុភូមិនិងប្រជាជនហើយសូមបួងសួងដល់វិញ្ញាណក្ខន្ធបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយលោកឧត្តមសេនីយ៍ទូសំសុនបានបញ្ជាក់ថាក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនប្រធានសមាគមអតីតយុទ្ធជនកម្ពុជានិងក្រុមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីព្រមទាំងឯកឧត្តមទេសរដ្ឋមន្ត្រីនាយឧត្តមសេនីយ៍គុនគីមអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាលោកបានខិតខំប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីដោះស្រាយនៅរាល់ការលំបាករបស់បងប្អូនអតីតយុទ្ធជនមានដូចជាការបែងចែកដីធ្លីការសាងសង់ផ្ទះសម្បែងជូនបងប្អូនអតីតយុទ្ធជនដែលមានជីវភាពលំបាកខ្វះខាតនិងការផ្ដល់នៅបានមេឡាជាតិសន្តិសុខសង្គមជូនដល់បងប្អូនអតីតយុទ្ធជនសម្រាប់ទៅព្យាបាលជំងឺនៅមន្ទីរពេទ្យរដ្ឋដោយរដ្ឋាភិបាលអ្នកចេញថ្លៃព្យាបាលជូនហើយនៅពេលដែលបងប្អូនអតីតយុទ្ធជនទទួលមរណភាពសម្ដេចបានផ្ដល់នៅកញ្ចប់ថវិកាបេឡាមរណៈសង្គ្រោះជូនដល់អតីតយុទ្ធជនយើងសម្រាប់សម្រួលដល់ក្រុមគ្រួសារសពក្នុងការធ្វើបុណ្យឲ្យបានសមរម្យនិងទាន់ពេលវេលានៅក្នុងឱកាសនោះលោកឧត្តមសេនីយ៍ទូសំសុនប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំក៏បានប្រគល់ជូននៅថវិកាបេឡាមរណៈសង្គ្រោះចំនួន4លានរៀលនិងអំណោយស្បៀងអាហារគ្រឿងអបភ័ព្វបរិភោគរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតរួមមានអង្ករចំនួន50គីឡូក្រាមមីជាតិ2កែទឹកត្រីទឹកស៊ីអ៊ីវចំនួន2យួរនិងត្រីខកំប៉ុងចំនួន2យួរដល់ក្រុមគ្រួសារសពសម្រាប់ចូលរួមក្នុងពិធីបុណ្យសពនេះផងដែរក្រុមគ្រួសារសពអតីតយុទ្ធជននិងអាជ្ញាធរដែនដីសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅជាទីបំផុតចំពោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវព្រមទាំងលោកឧត្តមសេនីយ៍ទូសំសុននិងក្រុមការងារសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំដែលបានគិតគូរដោះស្រាយការលំបាកជូនដល់ពួកគាត់ព័ត៌មានជាតិដែលលោកអ្នកបានទស្សនាបាញ់មិញនេះចាប់តែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិជាបន្តទៀតគណៈពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមជម្រាបលា